ញវិញគឺខ្ញុំមានអារម្មណ៍ថាសប្បាយរីករាយរំភើបចិត្តយ៉ាងខ្លាំងដែរត្រូវបានក្រុមហ៊ុនរបស់ Miss Go គាត់បានឧបត្ថម្ភដល់រូបខ្ញុំបាទដែលជាកីឡាករនៅក្នុងវង់ពេញក្រោនហើយជាពិសេសទៀតគឺរូបខ្ញុំគឺជាកីឡាករទី2នៅក្នុងតេកជាដែរត្រូវបានក្រុមហ៊ុន Casino គាត់ជ្រើសរើសឧបត្ថម្ភមកចំពោះផលិតផល Miss No គឺវាមានគុណភាពល្អហើយគឺចំពោះខ្ញុំដែលជាកីឡាករអាជីពមួយរូបគឺត្រូវការរបស់ដែលសម្ភារៈដែល brand ហើយយើងបានខ្ញុំបានប្រើប្រាស់វាកន្លងមកគឺវាមានគុណភាពល្អហើយវាងាយស្រួលក្នុងការដែលយើងប្រកបជីវិតបាទតោះក្រុមហ៊ុន Miss No ក៏បានឧបត្ថម្ភរូបខ្ញុំបាទនេះគឺជាកម្លាំងចិត្តមួយដែលធ្វើខ្ញុំបាទខំប្រឹងបន្ថែមទៀតហើយខ្ញុំនឹងខិតខំប្រឹងប្រែងឲ្យអស់ពីសមត្ថភាពដើម្បីផ្ដល់ការទុកចិត្តដល់ក្រុមហ៊ុន Miss No ដែលគាត់បានផ្ដល់ទំនុកចិត្តដែលផ្ដល់ការឧបត្ថម្ភដល់រូបខ្ញុំបាទខ្ញុំនឹងបង្ហាញសមត្ថភាពឲ្យកាន់តែល្អដើម្បីជួយដល់ក្លឹបក៏ដូចជានៅក្នុងក្រុមជម្រើសជាតិ Bye bye.